សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំនៅព័ត៌មានពិសេសមួយជូនទៅកាន់អ្នកទាំងអស់គ្នាជាពិសេស fan ដែលកំពុងតែចូលចិត្តស្ដាប់នៅសៀវភៅជាមួយនឹង WERead ព័ត៌មានពិសេសនេះបើសិនជាអ្នកទាំងអស់គ្នាជាសមាជិកចាស់អ្នកទាំងអស់គ្នាអាចទទួលបានសិទ្ធិក្នុងការស្ដាប់ VIP គុណនឹង2មានន័យថាបើសិនជាអ្នកទាំងអស់គ្នាជាសមាជិក VIP រយៈពេល1ឆ្នាំកន្លងទៅក្នុងកលៈទេសៈនេះទាំងអស់គ្នានឹងទទួលបានសិទ្ធិក្នុងការស្ដាប់សៀវភៅគុណនឹង2ខ្ញុំនឹងក្រុមការងារនឹងបន្ថែមរយៈពេលផុតកំណត់របស់អ្នកទាំងអស់គ្នាតាមរយៈ back end របស់យើងដើម្បីអ្នកអាចស្ដាប់បានជាមួយពេលវេលាកាន់តែយូរជាងមុនពិសេសជាងនេះទៀតសម្រាប់សមាជិកថ្មីដែលមិនធ្លាប់បានស្គាល់ WERead ពីមុនទេឬក៏មិនធ្លាប់បានចុះឈ្មោះជាមួយ WERead ទេឱកាសពិសេសនេះគឺមានសម្រាប់អ្នកទាំងអស់គ្នាគ្រាន់តែចុះឈ្មោះនៅទីនេះតាមរយៈ link ខាងក្រោមនឹងទទួលបានការស្ដាប់សាកល្បងសៀវភៅទាំងអស់ដែលមាននៅក្នុង WERead ជាង60ក្បាលនៅពេលនេះហើយយើងនឹងបន្ថែម10ក្បាលជារៀងរាល់ខែរហូតដល់120ក្បាលក្នុងមួយឆ្នាំមិនចាំបាច់ចំណាយអ្វីទាំងអស់គ្រាន់តែចុះឈ្មោះតាមរយៈ link ខាងក្រោមដើម្បីស្ដាប់សៀវភៅ free រយៈពេល5ថ្ងៃអ្វីដែលពិសេសជាងនេះទៅទៀតចំពោះសមាជិកដែលមិនធ្លាប់បានក្លាយជា VIP ពីមុនមកទាំងអស់គ្នាចំណាយតែ$5ប៉ុណ្ណោះក្នុងមួយខែឬក៏$30ក្នុងមួយឆ្នាំទាំងអស់គ្នាក៏ទទួលបាននៃការស្ដាប់សមាជិក VIP ដូចគ្នាគួរបញ្ជាក់ផងដែរថាតម្លៃសមាជិក VIP ពីមុនគឺ$10ក្នុងមួយខែឬក៏$90ក្នុងមួយឆ្នាំនៅចាំឯទៀតបើសិនជាអ្នកនេះគិតថាទាំងអស់គ្នាដល់ពេលដែលធ្វើការអភិវឌ្ឍខ្លួនឯងហើយឆ្លៀតពេលនៅពេលដែលនៅផ្ទះក្នុងឱកាស COVID នេះទាំងអស់គ្នាអាចបន្តអភិវឌ្ឍខ្លួនស្ដាប់សៀវភៅ120ក្បាលជាមួយខ្ញុំនៅលើ WERead ទាំងអស់គ្នាសូមអរគុណ